អ្វីៗជាធម្មតានឹងជាការពិតចិត្តយើងខ្លួនឯងទេតើដែលមិនព្រមនោះយើងត្រូវរៀនឲ្យបានយល់ដឹងព្រមទាំងការវឹកហាត់ចិត្តដើម្បីរស់នៅឲ្យបានជាមួយនឹងអ្វីដែលមិនជាទីប្រាថ្នាព្រោះនេះគឺជាធម្មតានៃជីវិតជីវិតគឺដូចឆ្នោះឯងប្រៃផ្អែមល្វីងជូរចត់គឺជាមុខម្ហូបមានសច្ចៈរសដ៏ឆ្ងាញ់ពិសេសសម្រាប់បញ្ញាសម្រាប់ពុទ្ធបរិស័ទយើងគួរបានយល់ដឹងចំពោះសេចក្តីទុក្ខដូច្នេះថាទុក្ខនេះបានជួយដាស់តឿនយើ
ខ្ញុំសូមអរគុណដល់ព្រះអង្គដែលបានជួយប្រពុតព្រះអង្គយើងខំប្រឹងដើរតាមផ្លូវព្រះធម៌សាធុសាធុសាធុមនុស្សយើងច្រើនណាស់មិនបានពិចារណានៅតម្លៃនៃរបស់ដែលខ្លួនឯងមានទើបខ្វាយខ្វល់រវល់ចង់បានតែរបស់ដែលអត់ទីបំផុតអត់បានអ្វីមែនស្លាប់ទៅត្រូវធ្លាក់ចូលនៅក្នុងភពនៃការខ្វះខាតព្រោះហេតុតែមិនស្គាល់បញ្ញាខណ្ឌនឹងឯង ពុទ្ធបរិស័ទយើងមានកិច្ចច្រើនមិនមានកិច្ចនីតិទទួលយករឿងអ្វីៗមកគិតឲ្យការទុកតាមបែបកង្វល់ឬអាល័យនោះឡើយត្រូវមានស្មារតីរក្សាចិត្តឲ្យមានអារម្មណ៍កម្មដ្ឋានខ្លួនឯងទម្លាក់ចោលរឿងនៅក្នុងលោកហើយកំណត់ដឹងធម៌ដែលកំពុងប្រកបជាបរមត្ថមិនមែនសត្វបុគ្គលឡើយចិត្តទំនេរគឺជាចិត្តសុខស្ងប់ដែលមិនកង្វល់ព្រោះបានដឹងបានឃើញនៅសង្សារទុក្ខសុតសុតប្រព្រឹត្តទៅតាមបច្ច័យ